បុត្រសាបោះដុំពេញប៉ោងនិងសំភារៈក្មេងលេងឥឡូវនេះយើងងាកទៅឯខេត្តបរសេនុវិញម្ដងថាតើមានអ្វីប្លែកបាទបាទព្រោះថាមានជនបរទេសច្រើនណាស់ជាពិសេសជនជាតិចិនតែម្ដងដែលនៅខេត្តបរសេនុកំពុងតែល្បីព្រោះអីយើងបានសហការីយើងជនជាតិចិនរៀបការមកទូទូអនឡាញធានាទូអនឡាញធានាបានធ្វើដំណើរទៅផ្ទាល់បាទទៅជួបជនរងគ្រោះបាទរងព័ត៌មានបាត់សូមលោកជីតាជ្រាបជូនបងប្អូនយើងបាទបាទអញ្ចឹងព័ត៌មាននេះមានបរិសុទ្ធម្នាក់ទៅទៀនលុយតែគេចម្ពាក់តែត្រូវអ្នកចម្ពាក់នោះវាយឡើងទ្រមខ្លួនទៅវិញបាទនេះជារឿងមួយហួសចិត្តណាស់បាទបាទបាទអញ្ចឹងព័ត៌មានគេបាននិយាយថាជនជាតិចិន2នាក់ត្រូវបានប៉ូលីសប៉ោះសង្កាត់លេខ1ក្រុងព្រះសីហនុចាប់វាយខ្នោះបញ្ជូនទៅអធិការដ្ឋាននគរបាលក្រុងព្រះសីហនុហើយត្រៀមបញ្ជូនខ្លួនទៅតុលាការនៅរសៀលថ្ងៃទី1ខែកក្កដាឆ្នាំ2019នេះដើម្បីចាត់ការតាមច្បាប់ព្រោះតែបរិសុទ្ធ2នាក់នោះបានវាយទៅលើបរិសុទ្ធជាតិចិនម្នាក់ដែលគាត់ទៅទៀនលុយរបស់គាត់បាទហើយគេបាននិយាយទៀតថាជនជាតិចិន2នាក់នោះពិតជាប្រហើនណាស់ជំពាក់លុយគេហើយម្ចាស់គេទៅទៀនលុយវាយគេថែមទៀតបាទជនរងគ្រោះមានឈ្មោះលីហ្វុងអាយុ39ឆ្នាំមានមុខរបរលក់សម្ភារៈសំណង់នៅក្រុងព្រះសីហនុរីឯជនបង្កមានគ្នា2នាក់ធ្វើការនៅក្រុមហ៊ុនអានសៀហងហ្វូសំណង់អន្តរជាតិដែលជាក្រុមហ៊ុនក្រឡុកនិងលីស៊ីម៉ង់នៅក្រុងព្រះសីហនុជនរងគ្រោះឈ្មោះលីហ្វុងបានឲ្យធានអឹមដឹងថាដើមឡើយថៅកែក្រុមហ៊ុនអានសៀហងហ្វូសំណង់អន្តរជាតិឈ្មោះលីនមីងធួនភេទប្រុសអាយុប្រហែល40ឆ្នាំជាជនជាតិចិនដូចគ្នាបានខ្ចីលុយរបស់គាត់ចំនួន47,000ដុល្លារហើយបានសង37,000ដុល្លារនៅសល់10,000ដុល្លារទៀតលុះដល់ថ្ងៃទី28ខែមិថុនាឆ្នាំ2019ខ្លួនបានទៅទារលុយនោះពីក្រុមហ៊ុនបាទពីក្រុមហ៊ុនស្រាប់តែឈ្មោះលីងមីងធួនបានបញ្ជាឲ្យកូនចៅរបស់ខ្លួន2នាក់មកយកដំបងឆក់ខ្លួនរួចហើយវាយឡើងបែកមុខបែកមាត់ថែមទៀតផងបន្ទាប់មកជនរងគ្រោះក៏បានរត់ទៅប្តឹងនគរបាលប៉ោះហើយនគរបាលប៉ោះក៏បានចាប់វាក្នុងជនបង្ក2នាក់យកទៅអធិការដ្ឋាននគរបាលក្រុងព្រះសីហនុរីឯថៅកែជាអ្នកបញ្ជាឲ្យវាយនោះបានរត់គេចខ្លួនបាត់ប៉ុន្តែការរត់គេចខ្លួននេះប្រភពព័ត៌មានបានដឹងថាតំណងជាប៉ូលីសមិនហ៊ានចាត់ការដោយសារជនជាតិចិនហ្នឹងគាត់ដូចជាម្នាក់មានដែរបាទបាទអញ្ចឹងទេជនរងគ្រោះបានសំណូមពរទៅដល់សមត្ថកិច្ចក៏ដូចជាតុលាការមេត្តាចាត់ការទៅតាមច្បាប់ចំពោះជនល្មើសទាំង2នាក់ដែលចាប់ខ្លួនបានហើយសូមឲ្យស្វែងរកចាប់ខ្លួនថៅកែឈ្មោះលីងមីងធួនយកទៅញាត់គុកផងដែរបាទបាទបើមិនញាត់គុកតគេហៅថាសុំទោសជាសាធារណៈបើបុគ្គលអ្នកដែលដើមបណ្ដឹងនឹងគាត់មិនសុខចិត្តត្រូវតែយកដាក់គុកប៉ុន្តែបើគាត់សុខចិត្តចរចាគ្នាសងលុយគេសងជំងឺចិត្តគេវាមិនដែលជាពាក់លុយគេហើយគេទៅទាវាយគេនេះដែរអត់ដែរមានសោះនៅក្នុងលោកនេះមានតែខ្ញុំទៅជួបរឿងមួយជាពាក់លុយគេសងគេមិនបើអត់មានលុយសុំទោសគេខ្ញុំអត់មានលុយទេចាំមកអាទិត្យក្រោយចាំមកខែក្រោយអានឹងត្រឹមត្រូវប៉ុន្តែយ៉ាងណានោះឃើញរូបភាពស្រាប់ហើយជន់រងគ្រោះគាត់ជាម្ចាស់បំណុលគាត់ទៅទាលុយដើមឡើយហ្មង30,000ជាងហ៎40,000ជាងហ៎47,000បាទ47,000ទាលុយបានត្រឹមតែប្រហែលបានតែ30,000ជាងទេនៅសល់10,000ទៀតប៉ុន្តែប្រភពច្បាស់ការថាក្រុមហ៊ុនមួយនេះมันឲ្យលុយដោយសារវាមានកំណត់មួយថាចេះអានឹងតាមសហការីជនជាតិចិនយើងប្រាប់ហ្នឹងណាបាទអឺវាមានបញ្ហាផ្ទៃក្នុងរបស់វាក្រុមហ៊ុនហ្នឹងជាក្រុមហ៊ុនកញ្ចក់មិនចឹងទេបាទថាធ្លាក់លើបុគ្គលិកម្ដងធ្លាក់លើកម្មករម្ដងឯងបាទអត់សងគ្នាអត់មើលគ្នាឥឡូវអ្នកដែលរងគ្រោះនឹងអាយះកកលយះអីដែលខ្ញុំឃើញរូបភាពនឹងភ្នែកខ្ញុំអត់ហ៊ានដែរដោយសារមានរូបភាពឈាមបាទហើយណាមួយជារឿងផ្សេងទៀតឥឡូវអ្វីដែលខ្ញុំចង់និយាយនេះម្ចាស់បំណុលត្រូវគេវាយឡើងគេឆក់នឹងដបងឆក់ទៀតហើយគាត់ប្រាប់យើងថាឆក់នឹងមិនធម្មតាឆក់3កន្លែង4កន្លែងអញ្ចឹងមានន័យថាអ្នកដែលវាយនឹងមិនមានតែម្នាក់ទេអាចមានចាប់ពី3នាក់ឡើងទៅបានគ្រៀកគាត់ជាប់បានចាប់គាត់ជាប់
nít đại đại chấm khơi đại chấm sắp ban tam hạ cà ri chun chiết chân Mr. Jung nọ nọ Mr. Jung à Mr. Jun hai ông bạch mày nít hai nhóm của sông tô chỉ xa thì nạp phong lục chỉ ta quật phía xa chân quật ở xây cho bà quật gây à hông chung chinh ấy sông bay nhóm của sao bạch bàn đại và đây giang na nó khó bản tích vì tôi sông dung dung bà vậy đại khơi cho bà cứ rút hiếp đại thiên âm bàn cho tự do cái lãnh tôn nơi cái lãnh của phong sao rước cái hai thập press khai press nộ nụ bà giang na lúc trong kết khơi thà một tray bà xong bây giờ nét comment nơi không nấy cái thà một tray cho thì thua miền trên chia một tray khờ khâu trâm tray còn tại à một tray khla đối chỉ riêng chăng ạ bà kê phát đăng hai dương tray tại chất ca tam như tây thì thi vì mình đai ở lực pi sai sập bảy mà không tê bà à lấy lơ của mán đối chia buôn phải làm hai vậy cho mà tết đấy tam tam một phố ban cho ba rica máu à lấy ní lư tha saka đấy dương ban kho tới lục buôn chỗ ban kho tới một tây bali dễ dàng mạnh đấy lục chị ta ba cho ban kho tới một tây bali để chặt ca sầm đồng rừng ní quan than nơi là nghĩa ngay thì môi khai cả cả đá sang pi quạt đọc muốn quạt mình chun chết chân tiền pi nã nóng tơi là ca hỏi bà hỏi quạt mình ban thì dây thác quạt nâng bật to tam sai rồi chặt luôn đẹp mình chia thế bà phần tai sợ chia bớt đại quạt chỉ chun rồi cuốc mua ở ly phong nâng bà quạt ban prap cho ông tha xong ao thiên âm chui sai phơi giang ná ao tổ là cá có đôi chia sẻ mặt cách sai rồi chặt luôn thằng cái để đẹp mình chia nằm bà đúng thằng cái nâng nóng đi ở tay nào đi bà hết từ đây nâng ớt miên chặt ớt miên chanh đi ca có hai từ xu nòm quạt ta quạt vài men ớt hai camera miên tiết chạy camera quạt mở lúc thôi chia một tay lúc thấy ta ăn một bớt chia bớt dương rong cuốc của thôi và chia bớt để luôn nơi không tất đây dương của thầy thôi đây quạt chia chun chia trần mình chẳng quạt chia chun chia bò tê quạt miên chữ bắt thầm thấy hai đại quạt mà rong si sọc thay đâu còn chạm tại bạc bộ còn chạm tại bao phôn xong thôi luôn mình ai tê chẳng miên này khác có là lui anh tích có là bạc bò anh tích hai kia thì chạm đặc cục cho à lâu thọ phong vay phong phơ hân xa nơi cả lấy nét cho bạn ta phơ hân xa hân xa cứ bắt phơm toàn bằng chút liêm mất chăng này ba chăng khiêm xong anh nát thay ní rồi bao lâu cuối chầm ràn cà vay nắng anh nát lục dân minh này mất chăng này mất chăng nơi lục dân minh này là vay ngay thành vậy ba chăng Adam khui chầm ơn còn lại đang ngay thành buồn chăng anh nát môn cha chào xong anh nát ní một tay nơi cái này ní nơi một tay chưa được thoát xong ai về một rốt hiếp dứt thì thua chun chết chân đại còn cho rui lui rốt sập liên đô la màu vinh dự màu rốt xì nhẹ na ọt biến chữ bắp thở bạch thốc vi rước ai viên từ sông chữ bạc anh em bàn trăm trân và đại chạy sẽ anh khơi thạc nơi cầm bông sáu nơi là khai presen lúc dương cho tập tòa khơi thạc à kia đó sông sky priep thiệp đàn ca bị khi tới lên ca môn bà à kia đã cầm cái tiết sẽ nặng cục casino miền cục còn tay khóa tay môi đề cứ play khi khơi cho bạn nè khi miền rút hiếp khi mà toàn xài đi khi thấp tốc chị anh già ta lúc cuối chùm rán ăn vọt là bên á chập đam thua phơi bên á còn tay nhầm khơi chạy xài quất ăn được quất ngay thì mùi quất chắp lan đại chót lê trên trang phơi đại kho chứa kho chứa bạc mình chẳng suy khi nhom ai chụp hiếp khi nhom xong ông Sato bà ở với đại khi nhom cho rùm Sato cứ cho rùm Sato tay quất thuyền bừa lỏ thì còn tay à bừa các khi nhom mặt mình Sato thì khi nhom miên đập sai bỏ miên này khi nhom cầu miên sét chắp cho quất đây mình chẳng những ban trong đập sai những tập lập mà vinh xong cô tu thì chun lục cà tông rước lục chị ta cho bà ông con lục cái dụ trong khi anh ta tùng vừa để
ង្ហាញអំពីគេហៅថាការប្រើនៅអំពើហិង្សាទៅលើជនជាតិចិនមួយរូបនេះគឺជាគឺហៅបទល្មើសហើយបាទជាបទល្មើសព្រហ្មទណ្ឌដែលមានស្ថានទម្ងន់ទោសបាទគឺបង្ករបួសស្នាមដោយចេតនាបាទនេះមួយហើយមួយទៀតទៅតកតងទៅបំណុលបាទតែគាត់ជំពាក់លុយគេបាទមិនសងលុយគេវាយគេថែមទៀតបាទន័យថាទោសលើទោសបាទករណីនេះគឺទោសលើទោសដូច្នេះយុត្តិធម៌ត្រូវតែមានសម្រាប់ជនរងគ្រោះដែលត្រូវបានគេវាយដំយ៉ាងដំណំនេះបាទអញ្ចឹងយើងក៏ចូលរួមត្រេកអរផងដែរនៅពេលដែលខាងបងសមត្ថកិច្ចបានផ្ដល់ព័ត៌មានយើងថាជនដៃដល់ទាំងពីរនាក់នេះត្រូវបានចាប់ខ្លួនហើយនឹងបញ្ជូនទៅតុលាការនៅក្នុងពេលឆាប់ៗនេះហើយហើយដល់ឡែកល្ងាចនឹងនេះបាទល្ងាចនេះបាទយើងតែម្ដងបាទយើងនឹងតាមដាននៅរឿងនេះតទៀតជាមួយនឹងខាងតុលាការហើយដល់ឡែកគឺជនរងគ្រោះសំណុំពរឲ្យមិនចាប់តែជនដៃដល់ទាំងពីរអ្នកនេះទេគឺចាប់ទាំងថៅកែបាទដែលបញ្ជាឲ្យមកវាយដំគាត់ផងបាទហើយថៅកែនឹងជាពាក់លុយគេ10,000 ដុល្លារត្រូវតែសងបាទបើមិនសងផ្សាយរហូតបាទតាមពិតទៅរឿងនេះគឺថាអ្នកតែដែលជាពាក់លុយជន់រកគ្រោះឈ្មោះលីហ្វុងហ្នឹងគឺតកែហ្នឹងគាត់ឈ្មោះលីនមីងធួនបាទគាត់ជាពាក់47,000ឥឡូវគាត់សងបាន37,000ហើយនៅសល់10,000ទៀតគាត់ទៅទារលុយគាត់ស្រាប់តែគាត់ខឹងមិនខ្មិចទេគាត់បញ្ជាឲ្យកូនចៅគាត់2នាក់ដែលសមត្ថកិច្ចចាប់ខ្លួនហ្នឹងបាទចាប់គាត់ឆក់ហ្មងឆក់ឲ្យវាយឡើងត្រមខ្លួនអញ្ចឹងហើយបាទគាត់ស្នើពរថាបើសិនជាសមត្ថកិច្ចអនុញ្ញាតឲ្យឈ្មោះលីនមីងធួនហ្នឹងនៅក្រៅសំណាញ់ច្បាប់ទៀតចប់ហើយបាទចប់មកខ្ញុំត្រូវតែផ្សាយទូទួលអនឡាញធានាមិនអនុញ្ញាតឲ្យធ្វើបែបនេះដាច់ខាតបាទអញ្ចឹងត្រូវតែផ្សាយករណីនេះសង្ឃឹមថាលោកជួននរិនដែលជាស្នងការនគរបាលខេត្តរសេនុនឹងចាត់ការរឿងនេះបន្តទៀតព្រោះថាជនបរទេសឈ្មោះលីនមីងធួននេះដែលជាតកែតឡុកស៊ីម៉ងនេះគាត់អត់មានទៅណាទេគឺគាត់នៅទីតាំងចិត្តិចរឿងអីបានសមត្ថកិច្ចប៉ោះនៅទីនោះឬក៏អធិការដ្ឋាននៅទីនោះមិនហ៊ានចាប់បាទមានអីពីក្រៅខ្នងឬយ៉ាងម៉េចវាអាចមានអីពីក្រៅខ្នងនៅក្រៅខ្នងវាអាចមានអាវអេនៅពីក្រៅខ្នងមានជាងហ៎យ៉ាងណាមានជាងទៅប៉ុន្តែទោះយ៉ាងណាក៏លោកមានពីក្រៅខ្នងរបៀបចេះមានអ្នកធំកາງពីក្រោយអីអញ្ចឹងណាដល់កາງទៅធ្វើអីអត់បានទេណាឥឡូវទៅយកដបងឆក់គេនឹងសិនសន្តានទោះហ្នឹងបាទប៉ុន្តែអ្វីដែលខ្ញុំសុំចូលរួមនិយាយនេះគឺចង់ឲ្យមន្ត្រីមួយចំនួនគួរតែរកភាពយុត្តិធម៌ទោះបីគាត់មិនជនជាតិខ្មែរក៏ដោយឲ្យតែគាត់មករកស៊ីនៅស្រុកខ្មែរសិតតែចូលមកស្របច្បាប់ហ្នឹងអញ្ចឹងហ៎បាទវាមិនដែលណាអត់មានច្បាប់រហូតទេដោយអគីអញ្ចឹងឥឡូវអគីអត់ស្របច្បាប់ដល់ដួលអត់ស្របច្បាប់បន្តិចទៀតហ្នឹងស្អីមួយទៀតហ្នឹងអត់ស្របច្បាប់ទៀតហ្នឹងអញ្ចឹងត្រូវបាត់បង់អីបាត់បង់កម្មកបាត់បង់បងប្អូនខ្មែរយើងបាត់បង់កម្មកដែលជនជាតិចិនធ្វើដែរវាអាចអញ្ចឹងសូមឲ្យបងប្អូនទាំងអស់មេត្តាពិនិត្យវិច័យពាក់ព័ន្ធនឹងច្បាប់មិនមែនចេះតែឲ្យទេត្រូវតែមើលតាមដានតើគាត់ធ្វើខុសអ្វីមួយមិនចឹងណាដោយឡែកឃើញធ្លាក់កញ្ចក់ទៅលើមនុស្សសង់នឹងដាច់ក៏យកជនរងគ្រោះនឹងទៅឯស្រុកចិនវិញណាឥឡូវលើដំណឹងថាជាហើយសូមអបអបសាទរបើគាត់ស្លាប់ទៅយ៉ាងណាមិនចឹងអូខេឥឡូវខ្ញុំអស់ហើយបាទមកពេលវេលាបាទហើយដោយសារយើងដល់ពេលវេលាកំណត់ហើយហើយព័ត៌មានគឺយើងបាននិយាយលម្អិតអស់ហើយដែរបាទអញ្ចឹងខ្ញុំបាទទាំង3នាក់រួមនឹងសហការីសូមលំអរកាយសូមគ្រប់លា